Okay. Hello. បាទសរសេរបងនេះគឺជាឈុតជាក្រៅគេបានតម្លៃ175ដុល្លារណាបាទឈុតនេះគឺឈុតដែរបាទឈុតនេះតម្លៃ175ប៉ុណ្ណាបាទមិនមានថ្មទេតែវាមានផ្លែមីក្រូហ្វូន2ណាបាទសំឡេងធ្ងន់ល្អការចាក់បានឬក៏កាន់តែល្អដែរនេះគឺសំឡេងកូនណាបាទអានេះគឺជាផ្លែរបស់វាមួយណាបាទធ្ងន់ក្ដុកណាបាទផ្លែវាពីរខ្ញុំបង្ហាញតែមួយទេបាទតម្លៃវា175ណាបាទអញ្ចឹងបើសិនតែបងប្អូនចាប់រំជុំនេះទៅមើលចិត្តបានណាបាទបាទនេះស្បាត់តាបងប្អូនណាខ្ញុំដាក់អូវលឺស្បាត់តាដូចគ្នាបាទសាប់ដូចគ្នាអីគួយពីរក្របឈុតជាងរ៉ោខេនេះយើងប្រើអីគួយពីរក្របណាបាទហើយអំភ្លីខាងក្រោយវានេះយើងប្រើអំភ្លីមីនីណាបាទមាន Bluetooth មាន Echo Reverb Delay ច្រៀងប្រុសល្អណាបាទអញ្ចឹងបងប្អូនគាត់សួរចង់បានសំឡេងតេះបាទអញ្ចឹងខ្ញុំតេះហើយឈុតនេះគឺមិនមានប្រើថ្មទេបងប្អូនណាបាទខ្ញុំប្រើភ្លើងដូចនឹងឈុតតូចផ្សេងទៀតដែរប្រើភ្លើង AC 220ណាបាទរូបរាងវាគឺស្អាតដូចគ្នាបាទតម្លៃ175បងប្អូនណាបាទយើងតេះសលេងវាទីណា